ជោគបានអំពាវនាវទៅដល់បណ្ដាប្រទេស OIC ផ្ដល់ឱកាសការងារទៅដល់ប្រជាពលរដ្ឋខ្មែរសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានអំពាវនាវទៅដល់បណ្ដាប្រទេសជាសមាជិកអង្គការសហប្រតិបត្តិការអ៊ីស្លាមហៅកាត់ថា OIC ទាំងអស់ឲ្យផ្ដល់ឱកាសការងារទៅដល់ប្រជាពលរដ្ឋខ្មែរជាពិសេសគឺសាសនិកអ៊ីស្លាមគណៈដែលកម្ពុជានិងអង្គការនេះនឹងមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការកាន់តែល្អប្រសើរជាមួយគ្នាការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងពិធីពិសាអាហារស្រ័យបួខែរ៉ាម៉ាដនជាមួយនឹងខ្មែរអ៊ីស្លាម75,000នាក់នៅយប់ថ្ងៃទី7ខែឧសភាឆ្នាំ2019នៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្រសម្ដេចតេជោហ៊ុនសែនបានបង្ហើបថាកម្ពុជាចង់មានទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសជាសមាជិក OIC ដែលជាការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាមួយនឹងកម្ពុជាជាមួយគ្នានេះកម្ពុជាក៏ចង់បានប្រទេសទាំងអស់នេះជួយបណ្ដុះបណ្ដាលធនធានមនុស្សតាមរយៈការផ្ដល់អាហារូបករណ៍ទៅដល់និស្សិតខ្មែរអ៊ីស្លាមព្រមទាំងទទួលយកពលករខ្មែរផងដែរសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់យ៉ាងដូចនេះថាយើងក៏ចង់រកទីផ្សារការងារសម្រាប់បងប្អូនសាសនិកអ៊ីស្លាមនៅកម្ពុជាផងដែរតាមដែលខ្ញុំដឹងប្រទេសថៃហ្វីលីពីនហើយខ្ញុំក៏ធ្លាប់ជួបអ្នកទាំងនោះនៅក្នុងប្រទេសដែលខ្ញុំធ្លាប់ទៅដូចជាអារ៉ាប់អេមីរ៉ាតឬកូគូវ៉ែតគឺខ្ញុំធ្លាប់ទៅទីនោះខ្ញុំធ្លាប់ជួបពលកររបស់ហ្វីលីពីនខ្ញុំធ្លាប់ជួបពលកររបស់ថៃដែលធ្វើការនៅទីនោះកម្ពុជាក៏មានសមត្ថភាពអាចបញ្ជូនពលករទៅរកការងារធ្វើនៅទីនោះដោយស្របច្បាប់ហើយខិតខំធ្វើយ៉ាងម៉េចដើម្បីបញ្ជាឲ្យបាននៅពលករដែលទៅធ្វើការខុសច្បាប់ដែលអាយដាមអូស្មាន់ហាសានបាននាំមកត្រឡប់មកវិញចំនួនប្រមាណអ្នករួចមកហើយដោយគេទៅធ្វើការដោយចាញ់បោកមេខ្ជាន់ទៅធ្វើការនៅទីនោះយើងចង់ស្វែងរកឱកាសការងារធ្វើសម្រាប់បងប្អូនសាសនិកអ៊ីស្លាមរបស់យើងហើយក៏ចង់បានសម្រាប់បងប្អូនខ្មែរដទៃទៀតផងដែរដោយមិនប្រកាន់ជាសាសន៍ប៉ុន្តែភាពងាយស្រួលទៅការទៅធ្វើការនៅទីនោះគឺបងប្អូនដែលកាន់សាសនាអ៊ីស្លាមខ្ញុំសង្ឃឹមថានឹងទទួលបាននៅការឆ្លើយតបជាវិជ្ជមាននៅក្នុងស្មារតីនៃកិច្ចការបរិការរបស់យើងក្រៅពីការចង់ឲ្យបងប្អូនសាសនិកអ៊ីស្លាមទទួលបានការងារនៅប្រទេស OIC សម្ដេចតេជោក៏ចង់ឲ្យប្រទេសទាំងនោះទទួលយកពលករខ្មែរដែលមិនមានកាន់សាសនាអ៊ីស្លាមផងដែរប៉ុន្តែទោះបីជាយ៉ាងណាសម្ដេចទទួលស្គាល់ថាពលករខ្មែរដែលមិនមែនកាន់សាសនាអ៊ីស្លាមទៅធ្វើការនៅប្រទេសកាន់សាសនាអ៊ីស្លាមទាំងនោះនឹងជួបផលលំបាកយ៉ាងណាក៏ដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានបង្ហាញក្តីរំពឹងថាកម្ពុជានឹងទទួលបានការឆ្លើយតបជាវិជ្ជមាននៅក្នុងស្មារតីនៃកិច្ចសហប្រតិបត្តិការពីប្រទេសជាសមាជិកអង្គការ OIC ផងដែរ